ព្រះអង្គមិនដែលបោះបង់កូនរបស់ទ្រង់នោះឡើយមានតែកូនរបស់ទ្រង់តែប៉ុណ្ណោះដែលបោះបង់ព្រះអង្គបាទជាដំបូងសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាលោកគ្រូអ្នកគ្រូក្នុងសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទផងដែរបងប្អូនដល់ព្រះជាម្ចាស់ក្នុងការដែលខ្ញុំអាចនឹងមកទីនេះដើម្បីនឹងធ្វើជាទីបន្ទាល់អំពីការដែលព្រះជាម្ចាស់មានផែនការសម្រាប់ជីវិតរបស់ខ្ញុំក្នុងការដែលព្រះអង្គនៅតែត្រាស់ហៅជីវិតរបស់ខ្ញុំផងដែរបាទខ្ញុំឈ្មោះប៉ុនឌីណាខ្ញុំមកពីខេត្តកំពតខ្ញុំមានអាយុ26ឆ្នាំហើយសប្តាហ៍នេះខ្ញុំកំពុងតែបម្រើនៅក្នុងពួកជំនុំ Bethel Cook Spring ដែលស្ថិតនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលផងដែរបាទខ្ញុំនៅថ្ងៃនេះដែរខ្ញុំចង់លើកយកអំពីជីវិតដែលខ្ញុំបានមានបទពិសោធន៍ជាមួយនឹងព្រះក្នុងរយៈពេលតាំងពី2016ដែលខ្ញុំបានចាប់ផ្ដើមចូលមកកាន់ទីក្រុងភ្នំពេញដើម្បីនឹងធ្វើការនៅក្នុងអង្គការមួយអញ្ចឹងនៅក្នុងជីវិតរបស់ខ្ញុំដែលមានបទពិសោធន៍ជាមួយនឹងព្រះជាម្ចាស់នេះគឺមានពេលវេលាមួយដែលព្រះអង្គបានត្រាស់ហៅខ្ញុំម្ដងទៀតដើម្បីឲ្យខ្ញុំបានក្លាយទៅជាអ្នកដែលបម្រើព្រះអង្គយ៉ាងពិតប្រាកដនៅក្នុងចុងឆ្នាំ2016ខ្ញុំបានមកកាន់ទីក្រុងភ្នំពេញដើម្បីនឹងចូលធ្វើការអង្គការមួយនៅរយៈពេលដែលខ្ញុំបានចុះស្តារដើម្បីនឹងត្រៀមលក្ខណៈជាបុគ្គលិកពេញសិទ្ធិនៅពេលនោះខ្ញុំនឹងក្លាយទៅជាបុគ្គលិកពេញសិទ្ធិប៉ុន្តែអ្វីដែលបានធ្វើឲ្យខ្ញុំពិបាកក្នុងការដែលខ្ញុំសម្រេចចិត្តពីព្រោះខ្ញុំមានបញ្ហាជាច្រើននៅក្នុងជីវិតបញ្ហាទី1គ្រួសារអញ្ចឹងខ្វះខាតថវិកាដើម្បីនឹងជួយខ្ញុំហើយខ្ញុំមិនមានកន្លែងស្នាក់នៅក្នុងទីក្រុងភ្នំពេញដោយសារតែខ្ញុំនៅជាមួយនឹងមិត្តភ័ក្តិអញ្ចឹងនៅពេលនោះឯងខ្ញុំបានសម្រេចចិត្តថាឈប់ពីការងារធ្វើការនៅក្នុងអង្គការនោះហើយបន្តមកទៀតខ្ញុំក៏បានជ្រើសរើសរៀនភាសាកូរ៉េខ្ញុំចាប់ផ្ដើមរៀនភាសាកូរ៉េបងលុយគេហើយប៉ុន្តែរៀនបានរយៈពេលតែ2ខែខ្ញុំក៏បានឈប់ពីការរៀនភាសាកូរ៉េនោះហើយខ្ញុំក៏បានសម្រេចចិត្តថាឈប់ហើយខ្ញុំធ្វើការជាមួយមិត្តភ័ក្តិហើយការងារនោះគឺជាការងារដឹកតកកដែលមិត្តភ័ក្តិរបស់ខ្ញុំគាត់ជាថៅកែហើយអញ្ចឹងខ្ញុំបានធ្វើការងារដឹកតកកនោះក្នុងរយៈពេល71ឆ្នាំគណៈពេលដែលខ្ញុំកំពុងតែធ្វើការងារនោះវាគឺជាបទពិសោធន៍មួយវាគឺជាមេរៀនជីវិតមួយសម្រាប់ជីវិតរបស់ខ្ញុំដែលវាបានបង្រៀនខ្ញុំជាច្រើនអំពីជីវិតដែលខ្ញុំដាច់ចេញពីព្រះអង្គវាធ្វើឲ្យជីវិតរបស់ខ្ញុំពិបាកមែនទែនវាធ្វើឲ្យជីវិតរបស់ខ្ញុំធ្លាក់ដល់ចំណុចមួយដែលមិនបានថ្វាយបង្គំព្រះជាម្ចាស់អញ្ចឹងការងារតកនោះគឺខ្ញុំបានធ្វើពីច័ន្ទដល់អាទិត្យចាំដល់អាទិត្យជារៀងរាល់ថ្ងៃដដែលដដែលហើយខ្ញុំស្វែងរកពេលវេលាដើម្បីថ្វាយបង្គំគឺអត់បាននោះទេទោះបីជាមានព្រះវិហារនៅចិត្តកន្លែងរបស់ខ្ញុំប៉ុន្តែខ្ញុំមិនអាចថ្វាយបង្គំព្រះអង្គដោយសារតែខ្ញុំងើបម៉ោង5ហើយចប់ការងារនៅម៉ោង9យប់
ចឹងវាពិបាកមែនទែនសម្រាប់ជីវិតរបស់ខ្ញុំក្នុងរយៈពេលជិត1ឆ្នាំការងារនោះបានបង្រៀនខ្ញុំឲ្យខ្ញុំនៅតែគិតអំពីព្រះគុណរបស់ព្រះដែលមានសម្រាប់ជីវិតរបស់ខ្ញុំខ្ញុំតែងតែគិតថាព្រះអង្គបានត្រាស់ហៅខ្ញុំជាកូនរបស់ទ្រង់ហើយតើខ្ញុំត្រូវត្រៀមលក្ខណៈតើខ្ញុំត្រូវរៀបចំជីវិតរបស់ខ្ញុំយ៉ាងដូចម្តេចសម្រាប់រស់នៅថ្វាយស្រីល្អទៅកាន់ព្រះអង្គខ្ញុំតែងតែគិតខ្ញុំតែងតែខ្វល់ខ្វាយពីជីវិតរបស់ខ្ញុំហើយខ្ញុំតែងតែនឹកចាំពីខព្រះគម្ពីរ1នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក6ខ33វាតែងតែដាស់រំលឹកនៅក្នុងចិត្តគំនិតរបស់ខ្ញុំអំពីការដែលត្រូវតែស្វែងរកព្រះអង្គជាទី1នោះអ្វីៗទាំងអស់នឹងបានប្រទានសម្រាប់ជីវិតរបស់ខ្ញុំខ្ញុំចាប់ផ្ដើមអធិដ្ឋានទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃខ្ញុំចាប់ផ្ដើមស្វែងរកព្រះអង្គជារៀងរាល់ថ្ងៃពីព្រោះខ្ញុំតែងតែមានគំនិតក្នុងចិត្តថានៅពេលដែលខ្ញុំអត់បានថ្វាយបង្គំព្រះអង្គតើជីវិតរបស់ខ្ញុំនឹងបានទទួលសេចក្តីសង្គ្រោះដែរឬទេតើជីវិតរបស់ខ្ញុំនឹងមានតម្លៃនៅចំពោះព្រះអង្គដែរឬទេនៅពេលដែលខ្ញុំអត់បានថ្វាយបង្គំព្រះអង្គចឹងការនោះហើយដែលធ្វើឲ្យខ្ញុំខ្វល់ខ្វាយហើយខ្ញុំចាប់ផ្ដើមអធិដ្ឋានទៅកាន់ព្រះខ្ញុំចាប់ផ្ដើមអធិដ្ឋានរយៈពេល3-4 ខែខ្ញុំចាប់ផ្ដើមអធិដ្ឋាននិងនឹកគិតអំពីការដែលខ្ញុំត្រូវតែរៀបចំជីវិតយ៉ាងដូចម្តេចសម្រាប់រស់នៅថ្វាយស្រីល្អដល់កាន់ព្រះអង្គនៅពេលមួយគ្រូរបស់ខ្ញុំត្រូវជាគ្រូគង្វាលដែលគាត់គឺជាជនជាតិកូរ៉េគាត់បានត្រឡប់មកពីសិក្សានៅប្រទេសកូរ៉េវិញហើយគាត់ចាប់ផ្ដើមតាក់ទងជាមួយនឹងខ្ញុំម្ដងទៀតនៅពេលដែលគាត់បានមករស់នៅភ្នំពេញគាត់បានសុំលេខទូរស័ព្ទខ្ញុំពីមិត្តភ័ក្តិរបស់ខ្ញុំដើម្បីនឹងតាក់ទងជាមួយនឹងខ្ញុំនៅពេលនោះឯងដែលខ្ញុំបាននឹកចាំថាព្រះនៅតែត្រាស់ហៅជីវិតរបស់ខ្ញុំព្រះអង្គនៅតែមានផែនការសម្រាប់ជីវិតរបស់ខ្ញុំពីព្រោះមុនពេលដែលលោកគ្រូខ្ញុំត្រឡប់ទៅកូរ៉េគាត់បានប្រាប់ថាសូមធ្វើការជាមួយខ្ញុំសូមចាំខ្ញុំត្រឡប់មកពីកូរ៉េវិញនៅពេលនោះឯងដែលខ្ញុំបានគិតថាព្រះជាម្ចាស់ព្រះអង្គតែងតែមានផែនការសម្រាប់ជីវិតរបស់មនុស្សម្នាក់ៗដែលជាកូនរបស់ព្រះអង្គព្រះអង្គបានត្រាស់ហៅយើងធ្វើជាកូនរបស់ទ្រង់ហើយព្រះអង្គបានរៀបចំផែនការសម្រាប់យើងម្នាក់ម្នាក់ដូចជាជីវិតរបស់ខ្ញុំដែលព្រះអង្គនៅតែត្រាស់ហៅខ្ញុំពីព្រោះខ្ញុំដឹងថានៅពេលដែលព្រះជាម្ចាស់បានត្រាស់ហៅខ្ញុំព្រះអង្គនឹងមានផែនការព្រះអង្គនឹងមានគម្រោងការដ៏អស្ចារ្យសម្រាប់ជីវិតរបស់ខ្ញុំព្រះអង្គនឹងមិនបោះបង់ចោលខ្ញុំនោះទេពីព្រោះព្រះអង្គបានសងថ្លៃនៅអំពើបាបសម្រាប់ជីវិតរបស់ខ្ញុំព្រះអង្គនឹងមានផែនការសម្រាប់ជីវិតរបស់ខ្ញុំដូច្នេះខ្ញុំនឹងដឹងថាជីវិតរបស់ខ្ញុំគឺមានតម្លៃសម្រាប់ព្រះមេរៀនជីវិតរបស់ខ្ញុំក្នុងរយៈពេលជិត1ឆ្នាំនោះបានធ្វើឲ្យខ្ញុំបានដឹងថាព្រះជាម្ចាស់ព្រះអង្គទ្រង់មានផែនការព្រះជាម្ចាស់ព្រះអង្គមិនដែលបោះបង់កូនរបស់ទ្រង់ចោលនោះឡើយទោះបីជាអត់បានថ្វាយបង្គំព្រះអង្គប៉ុន្តែព្រះអង្គនៅតែដាស់តឿនរំលឹកនៅក្នុងចិត្តរបស់ខ្ញុំថាតើនៅរងចាំដល់ពេលណាទើបបំរើព្រះអង្គតើរងចាំដល់ពេលណាទើបនឹងថ្វាយបង្គំព្រះអង្គជាថ្មីឡើងវិញនោះគឺជាមេរៀនមួយសម្រាប់ជីវិតរបស់ខ្ញុំដែលខ្ញុំនឹងយកទៅអនុវត្តនៅក្នុងជីវិត
ពីព្រោះតម្លៃនៃការងារនៅក្នុងលោកីនេះมันអាចគត់គង់សម្រាប់ជីវិតរបស់យើងมันអាចធ្វើឲ្យជីវិតរបស់យើងស្កប់ស្កល់នោះទេវាមិនអាចបំពេញនៅបំណងចិត្តរបស់យើងក្នុងការដែលយើងអាចនឹងធ្វើការងារផ្សេងផ្សេងទេប៉ុន្តែព្រះជាម្ចាស់ទ្រង់អាចនឹងបំពេញបំណងចិត្តរបស់កូនទ្រង់នៅក្នុងរយៈពេលដែលខ្ញុំបានអធិដ្ឋានហើយព្រះអង្គបានត្រាស់ហៅខ្ញុំនោះខ្ញុំមានគម្រោងនៃការអធិដ្ឋានមួយគឺឲ្យខ្ញុំអាចនឹងថ្វាយបង្គំព្រះអង្គហើយខ្ញុំអាចនឹងរៀននៅសាលាព្រះគម្ពីរម្ដងទៀតអ្វីដែលព្រះអង្គរៀបចំសម្រាប់ជីវិតរបស់ខ្ញុំនោះគឺព្រះអង្គបានត្រាស់ហៅខ្ញុំឲ្យចូលរៀននៅសាលាព្រះគម្ពីរតាមរយៈគ្រូបង្រៀនរបស់ខ្ញុំហើយមិនត្រឹមតែរៀននៅសាលាព្រះគម្ពីរគឺព្រះអង្គបានរៀបចំទីកន្លែងមួយសម្រាប់ខ្ញុំឲ្យខ្ញុំអាចនឹងបម្រើព្រះអង្គនៅក្នុងពួកជំនុំបេតអែលកុកព្រៃនោះផងដែរខ្ញុំដឹងថាការដែលព្រះជាម្ចាស់បានធ្វើឲ្យយើងមានបទពិសោធន៍គឺធ្វើឲ្យយើងបានស្គាល់អំពីការងារដែលពិសេសគឺជាការងារដែលរស់នៅសម្រាប់ថ្វាយសិរីល្អទៅកាន់ព្រះអង្គមិនមែនការងារដែលបំពេញចិត្តលោកីយ៍នេះនោះទេដូច្នេះជីវិតរបស់ខ្ញុំបានដឹងថាតម្លៃពិសេសនៃជីវិតរបស់ខ្ញុំគឺការងារដែលរស់នៅសម្រាប់ថ្វាយសិរីល្អទៅកាន់ព្រះដូច្នេះខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាសូមចាំថាព្រះជាម្ចាស់ព្រះអង្គបានជ្រើសរើសកូនរបស់ទ្រង់ដើម្បីឲ្យពួកគាត់ទាំងអស់គ្នាក្លាយទៅជាអ្នកដែលរស់នៅសម្រាប់ថ្វាយសិរីល្អដល់កាន់ព្រះជាម្ចាស់មិនត្រឹមតែប៉ុណ្ណោះព្រះអង្គនឹងដឹកនាំជីវិតរបស់យើងឲ្យរស់នៅដោយមានសេចក្តីសុខសាន្តពេញមួយជីវិតរបស់យើងព្រះអង្គនឹងមិនបោះបង់យើងចោលព្រះអង្គនឹងមិនចាកចេញពីជីវិតរបស់បងប្អូនទាំងអស់គ្នានោះទេពីព្រោះព្រះអង្គបានដៅចំណាំយើងម្នាក់ម្នាក់រួចទៅហើយព្រះអង្គបានស្រឡាញ់យើងទាំងអស់គ្នាព្រះអង្គបានគ្រប់គងជីវិតរបស់យើងទាំងអស់គ្នាទោះបីជាបងប្អូនទាំងអស់គ្នារស់នៅដោយមានបញ្ហាទុកលំបាកនៅក្នុងលោកីយ៍សូមចាំថាព្រះជាម្ចាស់ព្រះអង្គធ្វើឲ្យទុកលំបាកនោះคล้ายទៅជាមេរៀនដ៏ពិសេសសម្រាប់ឲ្យយើងធ្វើជាទីបន្ទាល់ទៅកាន់អ្នកដទៃទៀតផងដែរព្រះជាម្ចាស់ព្រះអង្គនឹងមានផែនការដ៏អស្ចារ្យសម្រាប់នឹងកូនរបស់ទ្រង់ព្រះអង្គមិនដែលបោះបង់កូនរបស់ទ្រង់នោះឡើយមានតែកូនរបស់ទ្រង់តែប៉ុណ្ណោះដែលបោះបង់ព្រះអង្គប៉ុន្តែសូមចាំថាព្រះជាម្ចាស់ព្រះអង្គនៅតែអោបក្រសោបកូនរបស់ទ្រង់ជារៀងរាល់ថ្ងៃដូច្នេះសូមឲ្យបងប្អូនលោកគ្រូអ្នកគ្រូទាំងអស់នៅជាប់ជាមួយនឹងព្រះជាម្ចាស់ជារៀងរាល់ថ្ងៃដើម្បីឲ្យយើងមានបទពិសោធន៍នៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងដឹងថាតើសេចក្តីស្រឡាញ់របស់ព្រះអង្គធំយ៉ាងណាទៅសម្រាប់ជីវិតរបស់គ្រីស្ទបរិស័ទទាំងអស់គ្នាបាទសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណដល់លោកគ្រូទាំងអស់ដែលបានស្ដាប់ទីបន្ទាល់របស់ខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមានបទពិសោធន៍ជាមួយនឹងព្រះជាម្ចាស់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា